ອ່າລະບຽບຊູບຮອດថ្ងៃຮຽກາຮອດថ្ងៃປດອນອະນຸສາດນັງດອສໄຊຮອດថ្ងៃນັ້ນສົມສົມແລະສາອັນນັ້ນບໍ່ຖືບານຄືລໍດໍແມ່ນແຕ່ນ ប៉ុន្តែសុំសុំទោសខ្ញុំរំលឹកឡើងវិញកន្លែងដែលសំខាន់ក្នុងការគ្រប់គ្រងមួយខ្ញុំចង់ឲ្យមេទាំងអស់បដិអាការឈើមួយហ្នឹងប៉ុន្តែកុំតានតឹងកាលណាយើងធ្វើបែបតានតឹងមនុស្សពិបាកធ្វើណាស់តឹងទ្រូងអារបៀបជួបរាល់ថ្ងៃរាយការណ៍រាល់ថ្ងៃផ្ដល់អនុសាសន៍នឹងដោះស្រាយរាល់ថ្ងៃហ្នឹងណាសុំសុំរក្សាអាហ្នឹងបើធ្វើបានគឺល្អដល់មែនតើល្អដល់មែនតើតែបើយើងធ្វើរបៀបការងារ គេយល់ថាតឹងទ្រូងហ្នឹងធម្មតាអង្គុយលើម៉ូតូឬអង្គុយលើដុកឈើឬខាងអីមួយឃើញបុគ្គលិកមកដើរចូលមកអឺមិនចាយលោកគ្រូអ្នកគ្រូនេះតាមខាលឈើរបស់យើងហៅមិនហៅទៅឲ្យត្រូវហើយយើងមិនហើយមិនដែរលឺថាឈឺនោះគ្រួសារសម្រាប់កូនហើយប្រុសស្រីស្រុកភាពល្អអត់អឺហើយបន្តមកមិនការងារបានប៉ុន្មានហើយដល់ខែនេះហើយជួបរឿងអីអត់ធម្មតាធម្មតាឃើញទេ យើងរាល់ថ្ងៃយើងអត់បានអនុវត្តអានឹងទេតាមក្បួនតាមខ្នាតដែលយើងរៀនហើយតមួយខែបានឃើញរបាយការណ៍ការពិតមេគេត្រូវដឹករាល់ថ្ងៃមែនមែនមេចង់ដឹងណាមេចង់ដឹងណាលទ្ធផលនឹងវិបត្តិប្រចាំថ្ងៃខ្ញុំចង់ឲ្យបញ្ចូលអានឹងមួយទៀតឲ្យក្រុមហ៊ុនយើងគឺខ្លាំងហើយ